គណៈកម្មាធិការសហគមន៍ព្រៃឈើសាមគ្គីភ្នំជាប់មលូក្នុងឃុំតាកែនស្រុកឈូខេត្តកំពតសម្ដែងការសោកស្ដាយចំពោះសាលាដំបងខេត្តកំពតដែលបានសម្រេចដំកល់សំណុំរឿងដែលពួកគាត់ប្តឹងបុគ្គលមួយចំនួនដែលបានកាប់រៀននិងឈូសឆាយដីព្រៃសហគមន៍ធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកប្រាជ្ញារាយការណ៍ព័ត៌មាននេះប្រធានសហគមន៍ព្រៃឈើសាមគ្គីភ្នំជាប់មលូថ្លែងប្រាប់អាស៊ីសេរីថ្ងៃទី11ខែមករាថាលោកនឹងគណៈកម្មការសហគមន៍ខកចិត្តដែលតុលាការខេត្តកំពតមិនចាត់ការលើពាក្យបណ្ដឹងរបស់សហគមន៍លោកថាដីព្រៃសហគមន៍ជាច្រើនហិកតាត្រូវបានបកគលមានលុយនិងមានអំណាចរុះរៀនយកធ្វើជាកម្មសិទ្ធិជាបន្តបន្ទាប់ដោយមិនមានចំណាត់ការណាមួយពីអាជ្ញាធរហើយនៅពេលដែលគណៈកម្មការសហគមន៍ដាក់ពាក្យប្តឹងទៅតុលាការបែរជាសម្រេចមិនចាត់ការទៅវិញលោកបញ្ជាក់ថាខាងគណៈកម្មការបាក់ទឹកចិត្តចំពោះកិច្ចការពីធនធានធម្មជាតិព្រោះការងារនេះមិនទទួលបានប្រាក់កម្រៃហើយបែរថែមទាំងមិនទទួលបានការលើកទឹកចិត្តពីអាជ្ញាធរថ្នាក់លើថែមទៀតវាអត់មានយុត្តិធម៌នឹងរយុត្តិធម៌ឯណាបើអត់មានប៉ុណ្ណឹងហោះអត់មានចំណាត់ការហោះរយុត្តិធម៌ទាំងណាបានមកដឹងទៅហើយគាត់អត់ចំណាត់ការហោះឯងរយុត្តិធម៌មិនទៅបើអញ្ចឹងលោកម៉មផាតបញ្ជាក់ថាសកម្មភាពកັບរៀនប្រិយសហគមន៍នេះបានកើតឡើងតាំងពីឆ្នាំ2012ហើយមកទល់បច្ចុប្បន្នលោកប៉ាន់ប្រមាណថាទំហំដីនិងធនធានប្រិយឈើសហគមន៍បាត់បង់ប្រមាណជា 80%កាលពីខែមីនាឆ្នាំ2016គណៈកម្មការសហគមន៍បានពឹងពាក់សមាគមអាត់ហុកឲ្យជួយផ្នែកច្បាប់ដើម្បីដាក់ពាក្យប្តឹងបុគ្គលមួយចំនួនដែលពាក់ព័ន្ធទៅនឹងសកម្មភាពខុសច្បាប់ទាំងនេះតែទោះយ៉ាងណានៅពាក់កណ្ដាលខែធ្នូឆ្នាំ2016តំណាងអាយកាអមសាលាដំបងខេត្តកំពតបានសម្រេចតម្កល់សំណុំរឿងនេះទុកមិនចាត់ការនិងបើកសិទ្ធឲ្យសមាជិកសហគមន៍និងមន្ត្រីអង្គការសង្គមស៊ីវិលប្តឹងសារទុកទៅសាលាធរតំណាងអាយកាអមសាលាដំបងខេត្តកំពតលោកខៃសំភ័សនៅថ្ងៃទី11ខែមករាមិនទាន់អាចបញ្ជាក់ពីមូលហេតុនៃការសម្រេចនេះបានឡើយទេដោយលោកបញ្ជាក់ថាកំពុងជាប់រវល់មន្ត្រីស៊ើបអង្កេតសមាគមអាត់ហុកប្រចាំខេត្តកំពតថ្លែងថាពាក្យបណ្ដឹងរបស់សហគមន៍មានភស្តុតាងរឹងមាំដូចជាបង្គោលសហគមន៍ដែលត្រូវបានឈូសរំលំព្រៃសហគមន៍ដែលត្រូវបានបំផ្លាញជាដើមដែលគួរត្រូវបានតុលាការយកជាមូលដ្ឋានក្នុងការចាត់ប្រកាន់ជនប្រព្រឹត្តប៉ុន្តែតុលាការបានសម្រេចមិនចាត់ការរឿងនេះទៅវិញលោកចាត់ទុកថានេះជារឿងអយុត្តិធម៌សម្រាប់សហគមន៍ទៅថ្ងៃមុខបើមិនមានចំណាត់ការផ្លូវច្បាប់ពីតុលាការទៅលើអ្នកដែលមានប្រាក់អ្នកដែលមានអំណាចហ្នឹងទេខ្ញុំគិតថាប្រិយសហគមន៍ហ្នឹងគឺនឹងអស់ជាមិនខានអញ្ចឹងបើសិនជាតុលាការមានការចាត់ការទៅលើមន្ត្រីឬទៅអ្នកមានអំណាចអ្នកមានលុយហ្នឹងធ្វើឲ្យប្រជាពលរដ្ឋឃើញថាពិតជាមានការអនុវត្តច្បាប់អញ្ចឹងគាត់ក៏មិនហ៊ានដែរមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះអំពីវិនិយោគអាជ្ញាធរគ្រប់លំដាប់ថ្នាក់អនុវត្តសារាចរលេខ05របស់រដ្ឋាភិបាលដែលលើកទឹកចិត្តឲ្យសហគមន៍មូលដ្ឋានអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធនានាចូលរួមទប់ស្កាត់លុបបំបាត់បទល្មើសធនធានធម្មជាតិគ្រប់ប្រភេទនៅក្នុងតំបន់ការពារនិងតំបន់អភិរក្សធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពសហគមន៍ព្រៃឈើសាមគ្គីភ្នំជាប់មលូត្រូវបានបង្កើតឡើងឆ្នាំ2006ដោយមានការទទួលស្គាល់ពីអាជ្ញាធរស្រុកឈូកសហគមន៍នេះមានផ្ទៃដីជាង1600ហិកតាស្ថិតក្នុងឃុំតាកែនស្រុកឈូកខេត្តកំពតធនធានរបស់សហគមន៍ព្រៃឈើសាមគ្គីភ្នំចំមលូរួមមានសត្វព្រៃព្រៃធម្មជាតិដូចជាព្រៃឈើនិងព្រៃឫស្សីជាដើមសហគមន៍ព្រៃឈើមួយនេះជាទីអាស្រ័យផលរបស់ប្រជាពលរដ្ឋរាប់ម៉ឺនគ្រួសារដែលកំពុងរស់នៅក្នុងភូមិស្រកានាគភូមិត្រពាំងរុនភូមិត្រពាំងក្តីភូមិជ័យសេនានៃឃុំតាកែនស្រុកឈូកខេត្តកំពត
គណៈកម្មការសហគមន៍បញ្ជាក់ថាពួកគេកំពុងសិក្សានិងពិនិត្យផ្នែកច្បាប់បន្ថែមទៀតដើម្បីប្តឹងសារទុកទៅសាលាធម៌បន្តនៅពេលឆាប់ៗខាងមុខខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញ